ចឹង ហ្នឹងហើយពុត key player មានច្រើនតាមប្រកាសហ្នឹងតែគេបាន list down មួយចំនួនដែលយើងអាចនិយាយបានថាចំណុចអ្នកសំខាន់សំខាន់ណា បាទ ទី1និយាយពីអ្នកដែលគាត់មានក្រុមហ៊ុនដែលគាត់អាច own vessel របស់គាត់ឬក៏និយាយថាគាត់មានកប៉ាល់ខ្លួនឯងណា បាទ បើសិនបើក្រុមហ៊ុននឹងគាត់មានកប៉ាល់ខ្លួនឯងអញ្ចឹងច្បាប់ហ្នឹងត្រង់ទៅគាត់តែម្ដង បាទ OK តែនៅស្រុកខ្មែរយើងវាកម្រ និយាយបង វាកម្រព្រោះយើងមាន port ទូច OK អញ្ចឹងកម្រគេមកវិនិយោគផ្ទាល់នៅស្រុកខ្មែររឿងថាគាត់មានកប៉ាល់ខ្លួនឯងតែដល់ឡែកបើគាត់មានកប៉ាល់ខ្លួនឯងគាត់អត់អាចបើគាត់អ្នកមានក្រុមហ៊ុនកប៉ាល់ហើយគាត់អត់មានកប៉ាល់ហើយគាត់ចង់រស់មកស្រុកខ្មែររកស៊ីមួយស្រុកខ្មែរគាត់ត្រូវតែមានដៃគូ បាទ អញ្ចឹងដៃគូរបស់គាត់យើងអាចបែងចែកទីមួយគាត់ខ្លួនឯងគាត់មានកប៉ាល់នៅក្រៅប្រទេសតែគាត់ចង់មក register brand នៅស្រុកខ្មែរតែ brand ហ្នឹងអត់ own កប៉ាល់ទេអត់មានកប៉ាល់ទេដើម្បីគោលបំណងរបស់គាត់គឺដើម្បី handle លើអាការងារដឹកជញ្ជូនពេលមកដល់ស្រុកខ្មែរហ្នឹងឬក៏ចេញពីស្រុកខ្មែរ បាទ ទៅវិញ បាទយើងអាចនិយាយបានថាក្នុងន័យបែបហ្នឹងគឺលក្ខណៈជា PE ហ្នឹង បាទគាត់អាចជា PE ណា OK បង ទី2អាចថាគាត់មិន register ជា brand ទេគាត់ register ជា company register តែម្ដងតែជា subsidiary របស់ក្រុមហ៊ុនកប៉ាល់នៅក្រៅប្រទេស នៅក្រៅប្រទេស OK ទី3មានក្រុមហ៊ុនមួយចំនួននោះគាត់រកស៊ីស្រុកខ្មែរទៅលើជំនាញហ្នឹងឯងណាលើឧទាហរណ៍គាត់ជា logistic company ណាគាត់អាចក្លាយខ្លួនជាភ្នាក់ងារអាចថា exclusive ឬក៏ independent independent agent agent បាទ របស់ក្រុមហ៊ុនកប៉ាល់នៅក្រៅប្រទេសតែអត់ជាប់សាច់ឈាមគ្នាទេអត់មាន related party មួយគ្នាទេ ហ្នឹងហើយ ណាច្បាប់ហ្នឹងក៏ត្រង់ទៅពួកគាត់ដែរ OK ហើយចំណុចចុងក្រោយជា freight forwarder forwarder គាត់ធម្មតាទេអូន។